ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើស្នុកទឹកដាក់ឲ្យចរិតឬក៏ដាក់ឲ្យកដោបពុកម៉ែបងណាអញ្ចឹងស្នុកទឹកហ្នឹងយើងអាចដាក់ត្រូវបានទាំងពីរមុខពុកម៉ែបងប្អូនកដោបក៏ត្រូវចរិតក៏ត្រូវហើយនេះគឺជាស្នុកទឹកចរិតដែលយើងធ្វើពីទុយោជ័រពុកម៉ែបងណាធ្វើពីទុយោជ័រអញ្ចឹងទុយោជ័រនេះយើងយកអាទំហំ50ក្បាល60ក្បាលពុកម៉ែបងណាតាមតម្រូវការយើងស្រឡាញ់អញ្ចឹងយកអា50ក្បាលដល់60ក្បាលហើយខ្ញុំមានសល់អាចាស់ហ្នឹងដែលខ្ញុំរើសបានពីតាមវាលតាមអីគេបោះចោលលោកមែនណាគេបោះចោលយកទៅតយោតអីទឹកនៅវាលគេបោះចោលខ្ញុំរើចូលចេះយកមកហើយក៏ត្រូវការចំចង្រិតក៏ចោះឆ្នៃធ្វើបែបអានេះអា8ដែរហើយអានេះអា60ហ្នឹងហើយអញ្ចឹងខ្ញុំយកមកឆ្នៃចោះធ្វើជាទយោបំពង់ដាក់ឲ្យទឹកផឹកឲ្យចរិតឬក៏ឲ្យកដោបអានេះគេហៅទៅយកទឹកដាក់ឲ្យចរិតឬក៏កដោបស្នុកទឹកវាបងប្អូនណាហើយការធ្វើរបស់វាបងប្អូនមើលងាយស្រួលទេអញ្ចឹងខ្ញុំបង្ហាញតាមលំដាប់ដោយដើម្បីកុំឲ្យយើងអស់លុយអស់កាក់ច្រើនយើងមិនបាច់ទិញឆ្នុកឯនេះបងប្អូនណាបើទិញឆ្នុកយើងយកដបបសុតមកអា1លីត្រកន្លះឬក៏អា1លីត្រគត់បងប្អូនហូលវាហូលកាត់ឲ្យមកកណាត់មកដបមកញកចូលនេះញកចូលមុខចេះហើយទៅយើងហូលបងប្អូនយកដបឲ្យធំជាងយកដបឲ្យធំជាងអាយកអាមេរិកខ្លះមកដាក់ត្រូវហើយកាត់ដបមកកណាត់ណានេះកាត់ខាងក្បាលអញ្ចឹងខាងគូតវាទុកដាក់ខាងគូតដែរអញ្ចឹងយើងកាត់ខាងក្បាលមកយើងញកចូលអញ្ចឹងហើយបានយើងយកតែកេះឬក៏ភ្លើងអីភ្លើងច្បើងភ្លើងអីដុតហូលទៅអាដបហ្នឹងវាទុនទៅវាហិតស្មើច្រាញ់នឹងជាមួយនឹងអាទុយោជ័រហ្នឹងហេនេះដល់លងហេវាហិតស្មើច្រាញ់អញ្ចឹងហើយទៅយើងចាក់កាយតាមមុខនេះទៀតកាយ502អីចាក់ធ្វើមកជិបទឹកហ្នឹងហើយបន្ទាប់មកយើងអាចចោះទុយោនេះចោះទុយោដាក់មាត់ដបនេះឃើញប្រើពីដបទាំងអស់ច្រឡៅទឹកវាដាក់ចាក់ទឹកចូលយើងយកចុងកន្ត្រៃខួងវាយកមាត់ដបគូហ្វឺតប៉ាន់ហ្នឹងមកយកចុងកន្ត្រៃខួងចុងកណ្ដាលបងប្អូនណាខួងចុងកណ្ដាលឲ្យដាក់ចូលល្មមចូលមាត់ដបហ្នឹងបានហើយយើងយកមាត់ដបចូលអញ្ចឹងវល់ចូលអញ្ចឹងបងប្អូនណាវល់ចូលអញ្ចឹងយើងចាក់កាយដាក់ជុំវិញបន្តិចទៅកុំឲ្យមានហ៊ុនឲ្យតំណាំមានហ៊ុនធំទៅវាកូនចង្រិតវាចូលតាមហ្នឹងទៅលិចក្នុងទឹកងាប់លងស្រុកទឹកងាប់បន្ទាប់មកយើងចាប់ដើមចោះហ៊ុននេះបងប្អូននេះចាក់ដៃផ្ទាល់នេះនេះខ្ញុំដកឆោកច្បាស់យើងចាប់ដើមចោះហ៊ុននឹងមួយជំហៀងបងប្អូននេះខ្ញុំដកឲ្យបច្ឆេះទឹកវាចេញបាននេះហៅបច្ឆេះទឹកវាឆេះសម្រាប់បឺតទឹកចង្រិតឬក៏កោបបឺតទឹកតាមហ្នឹងនេះបន្ទាប់មកយើងចោះនឹងមួយខាងនេះអែបកំពុងអាចាក់ទឹកហ្នឹងយើងចោះមួយបន្ទាប់មកយើងវាស់មួយឆ្អាមឬក៏មួយឆ្អាមកន្លះយើងដាក់មួយទៀតហើយអាកន្លែងមួយហ្នឹងយើងដាក់2ចោះហ៊ុន2ដល់នេះបងប្អូនឃើញនេះទេគឺអានេះអនុវត្តរួចអានេះគេកំពុងបង្ហាញកន្លះមកបង្ហាញថាតើវាចោះ2អញ្ចឹងហើយបច្ឆេះហ្នឹងមិនមែនញកពីក្នុងមេះមកចាញ់អានេះហើយចូលไปនេះមកចាញ់អានេះបងប្អូនណាបច្ឆេះហ្នឹងគឺខ្លីៗទេញកពីធំតើនេះមួយកណាត់មកញកទៅខើមកទុយវាបងប្អូនញកចុកឲ្យធ្លាក់ដល់បាតដើម្បីវាបឺតទឹកអស់ហើយអានេះយើងអូលឲ្យវែងមកយើងកាត់កណាត់ឲ្យលើសដល់ក្រោមនេះបងប្អូនឲ្យលើសដល់ក្រោមឲ្យធ្លាក់ដល់បាតហើយយើងញកចូលក្នុងហ៊ុនមួយទៀតមិនមែនតែចាញ់វានេះចូលអានេះទេបងប្អូនណាអត់ទេអញ្ចឹងអានេះយើងដាក់បច្ឆេះមួយផ្សេងទៀតយើងកាត់កណាត់មកយើងដាក់វាស់អញ្ចឹងវាស់ឲ្យធ្លាក់ដល់បាតអញ្ចឹងយើងញកវាចូលអញ្ចឹងហើយទាញអូមកនេះវាស់នេះធ្លាក់ដល់បាតអញ្ចឹងដែរកាត់យើងញកចូលនឹងទៀតបងប្អូនណាហ្នឹងហើយអានេះការធ្វើចោះរុនបងប្អូនណានេះទេគឺដូចគ្នានេះគេចោះនឹងគេសម្រាប់ឲ្យកណាត់ហត់ពីណៃមកចូលត្រឹមហ្នឹងធ្លាក់ដល់បាតហើយអានេះគេញកត្រឹមហ្នឹងដែរឲ្យធ្លាក់ដល់បាតគេហត់អានេះម្ដងនេះធ្វើដូចអានេះចឹងបងប្អូនណាហ្នឹងហើយអាចុងយើងចោះមួយបងប្អូនណានេះទេមួយដល់ចុងមិនចោះមួយដែរនេះបងប្អូនអើយចុងចោះមួយទេចោះតែមួយចុងផតដល់ហើយប្រើដបដូចគ្នាបងប្អូននេះប្រើដបដូចគ្នាខ្ញុំអត់ប្រើឆ្នុកវាខ្ទង់មួយ3000ទៅ4000ឆ្នុកវាហ្នឹងហើយខាងនោះពួកយើងប្រើដបធ្វើឆ្នុកដែរឃើញនេះបងប្អូនឃើញហើយនេះគឺជាអាកន្ទុយជើងក្រោយឃើញបងប្អូនគាត់ឃើញច្របាច់ចេញទឹកទេពួកយើងដាក់ទឹករួចហើយ
vẫn chỉ là từ cái đầu bị kham bớt nhau phải không kham bớt về năng mỏ bây giờ xây năng mỏ hơi tới trong xây dưới nó nhưng cắt vào lưới ở chợ đào bạt vậy nhưng nhọc tới nhưng cắt vào lưới mốt nhọc ở chợ đào bạt vậy khả năng có nhân này nhưng cắt vào lưới nhọc ở chợ đào bạt đọc về nhưng tật màu pính vì mình chuột tam xây nắng hỏi cái đầu bị chật với kham nó bớt đó phải một bớt rồi nâng mà tật biệt tật thì nhỏ mầm pông thì nhỏ nhưng chạm bia trở lại nụ chạm bia trở lại như pin mình chạm cho tắc nữa phải ổn này chỉ nông tắc chạm bia nam môn máu phải ổn chạm bia nam môn máu bia cao trong trở đó lấy đòn chạm bánh hư dùng một hồi tiền phải ổn nói cái tròn thọp hai chạy từ tụi em ổn là bia được biết phơi nông tắc đã ao giờ đất rồi còn đâu tụi em ổn á phơi nông tắc đã ao giờ đất rồi còn phạt còn đâu dừng thắt nó vào ok tôi chạy đây này hai phù hợp với đấy dương vô phơ cái nát đấy phải muốn tại nên việc trả hai chẳng cắn lại hay trả hai bị bảy buồn năm ấy vậy vì thứ với cho tham năm 10 năm rồi 10 năm rồi hay nhung chop nít pi năm chi rồi chop trăm nữa 7 năm thế này chẳng nơi tục cháu đấy nơi vô phơ bán phơ thân chiều thứ mày trả miền này hay gì mẹ áo cháy không đó dừng vô cầm ma đi có phui chắc không đó bạn bớt được lo hay bây giờ trận này cầm ma mấy cô về sai cầm ma vừa cầm ma nhưng chụp phơi giờ màu bảo từ cái đấy giờ màu muốn nhọc đi có phui chắc bị bớt được lo như thế còn là bao nhiêu lắm bay tức chân như thế nghe bao thế bay tức chân chắc ban cái đầu đưa cho đất bị bớt tức chân vì đang mò vào vì không đang mò cái nào bây giờ thường xong tập luyện món đi tía lung cho nó lung rộng ngọc vào món á dân thường rằng ở biết này cá phớ snow tất đã oi cho đất rư còn độc vào đó nữa này nhìn mới cho mày món á mới hai bạn từ lum từ lia bóc bài ăn du tiếp mày món á